ត្រីមកជាទីមេត្រីស្លឹកឈើជ្រុះមិនឆ្ងាយពីគល់បាទកូនប្រុសស្រីខាត់សុខឃីមមានជំនាញគួរឲ្យសរសើរបាទប្រិយមិត្តអ្នកតាមដានជីវិតសិល្បៈនិងឯកជនរបស់តារាស្រីពហុជំនាញគឺអ្នកនាងខាត់សុខឃីមបាទប្រកាសជាបានជ្រាបរួចមកហើយបាទថាក្រុមគ្រួសាររបស់អ្នកនាងគឺសត់សឹងតែជាអ្នកសិល្បៈបុរាណបាទគឺតាំងពីលោកឪពុកដំណររហូតមកដល់កូនកូននោះបាទបាទយ៉ាងណាមិញដោយពាក្យចាស់ បាទលោកពូលថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់បាទអ្នកនាងខាត់សុខឃីមក្រៅពីមានបងប្អូនប្រុសស្រីបង្កើតជាអ្នកសិល្បៈផ្នែកបុរាណនោះគឺសំបីតែកូនប្រុសស្រីបង្កើតរបស់អ្នកនាងក៏មានដងខាងសិល្បៈបុរាណដូចអ្នកនាងនោះដែរបាទបាទជាស្ដែងកន្លងមកកាលពីតូចតូចកូនប្រុសច្បងឈ្មោះស្កាយនិងកូនស្រីពៅឈ្មោះបញ្ញាបាទរបស់អ្នកនាងខាត់សុខឃីម ក៏ធ្លាប់បានឡើងឆាកសម្ដែងរួមគ្នាជាមួយនឹងអ្នកម្ដាយផងដែរបាទដោយកូនប្រុសច្បងមានជំនាញវាយស្គរនិងកូនស្រីមានជំនាញផ្នែករាំបាទព្រមទាំងច្រៀងផងដែរបាទហើយយ៉ាងណាក៏ដោយទោះបីជាកូនប្រុសស្រីមានដងសិល្បៈដោយខ្លួនក៏ពិតមែនបាទអ្នកនាងខាត់សុខឃីមក៏ធ្លាប់បានប្រាប់ឲ្យដឹងថាអ្នកនាងនៅមិនទាន់ឲ្យពួកគាត់រៀនជ្រៅបាទពីវានៅឡើយទេ ព្រោះនាងចង់ឲ្យកូនផ្ដោតទៅលើការសិក្សាមួយមុខសិនបាទដល់ពេញវ័យនាងនឹងជំរុញឲ្យកាន់តែខ្លាំងជាងនេះបាទបានអញ្ចឹងតកូលខាត់បាទដោយដែលប្រិមត្តពុកម៉ែបងប្អូនបានជ្រាបរួចមកហើយបាទគឺតាំងពីឪពុករបស់នាងខាត់សុខឃីមបាទរហូតមកដល់បងប្អូនគាត់ទាំងអស់បាទពេលនេះគឺឆ្លងមកដល់កូនរបស់នាងខាត់សុខឃីមទៀតបាទគឺសុទ្ធតែមានដងសិល្បៈបាទខាងផ្នែកបុរាណបាទ បាទអរគុណសម្រាប់ការចូលទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់បាទហើយសម្រាប់អត្ថបទនេះគឺបញ្ចប់ត្រឹមតែប៉ុណ្្នឹងបាទជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ